3ខែមីនាឆ្នាំ2020ที่บางมีการในรถยนต์บาโกเรมุ่ยเครื่องบาบาบอดอยปรูเรียนบาบอบานบาบอโจบกเรียโจตะขนงห้างบากัดเถาะมวยกันไล่บานในซามบันดอยเลยบาปิต้องบาทักนงตะกัดบาชิตึงมันใจอธิบายบาคันมันใจเรียกที่นี่พรมเพ็งปันดาลอ้อยบาเชียงกัดเถาะมันเนี่ยโรคระบบทุกคนนั่งเนี่ยเวอร์ดำน้ำพี่เนี่ยเรียกบาโรคระบบตราลบาแล้วนี่ยังเคยทางสมัครเก่งบาวอดเรียนสมัครเก่งบาจงបាទហើយធ្វើការបោះវែងក៏ដូចជាជួយសម្រួលនៅចរាចរណ៍ផងដែរប្រិមត្តជនបាទយើងឃើញហើយនេះរថយន្តដែលបង្កនៃការបុកចូលផ្ទះជាងកាត់ថក់នេះដែលមានពាក់ផ្លាកលេខភ្នំពេញ 2AA 31និង93បាទភ្នំពេញ 2AA 31និង93បាទប្រិមត្តជនបាទបង្កមានការភ្ញាក់ផ្អើលមែនទែនបាទយើងឃើញរថយន្តនេះប្រហែលជារថយន្តដឹកបាទដូចជាដឹកម៉ាស៊ីនទេអីទេប្រិមត្តជនបាទបានដាក់បងបាទតាមព័ត៌មានដែលយើងទទួលបានបឋមពីកន្លែងកើតហេតុនោះគឺតាមការបញ្ជាក់នៃព័ត៌មានបឋមដែលយើងទទួលបានពីបងប្អូនប្រជាពលរដ្ឋនោះបាទគឺរថយន្តដែលបង្កបុកចូលហាងជាងកាត់សក់មួយកន្លែងនេះបណ្ដាលមកពីព្រੂបាទគឺបង្រៀនព្រੂឲ្យបើរៀនបើកបររថយន្តហើយយើងបង្រៀនព្រੂឲ្យបើកបររថយន្តមិនបើតាមបណ្ដោយផ្លូវអបិតុងនេះបាទចង្អៀតយ៉ាងនេះបាទប្រិមត្តជនបាទឥឡូវយើងឃើញថាវត្តមានរបស់កម្លាំងសមត្ថកិច្ចបាទមូលដ្ឋានក៏ដូចជាជំនាញបាទក៏បានចុះមកដល់ទីហើយបាទដើម្បីធ្វើការវោហវែងក៏ដូចជាបាទតាមព័ត៌មានដែលយើងទទួលបានបឋមនោះគឺអ្នកបើកបរបាទត្រូវបានធ្វើការគាត់ខ្លួនបាទត្រូវបានធ្វើការគាត់ខ្លួនបានហើយបាទប្រិមត្តជនបាទយើងឃើញថាម៉ូតូមួយគ្រឿងទៀតបាទគឺថាម៉ាក់នេះម៉ូតូនេះម៉ាក់អីគេក៏ដូចបាទជើងឆ្ងាយបាទប្រិមត្តជនបាទយើងឃើញហើយថានេះគឺម៉ូតូមួយគ្រឿងទៀតបាទនេះអូអានេះម៉ាក់គេម៉ាក់គេហ៎ម៉ូតូម៉ាក់ PX អូអូ PX នេះម៉ាក់ PX ពណ៌សបាទនេះស្អាតមួយ AX0808បាទម៉ូតូមួយគ្រឿងទៀតបាទគឺបាទនៅខាងក្នុងផ្ទះនេះបាទគូដួលបាទច្រងាងតែម្ដងតែមានពាក់ផ្លាកលេខភ្នំពេញ1 SX បាទ08និង08បាទភ្នំពេញ1 SX បាទ08និង08បាទគឺរងការខូចខាតបាទយ៉ាងដំណំតែម្ដងបង្កឲ្យមានការភ្ញាក់ផ្អើលប្រិមិត្តបាទភ្ញាក់ផ្អើលនៅរសៀលបាទថ្ងៃទី3បាទខែមីនាបាទឆ្នាំ2020នេះបាទគឺរថយន្តបាទកូរ៉េមួយគ្រឿងបាទពណ៌សបើករះបុកចូលផ្ទះរបស់ប្រជាពលរដ្ឋបាទយើងឃើញថាមួកសុវត្ថិភាពបាទក៏នៅទៅខាងលើដំបូលនៃរថយន្តដែរប្រិមិត្តសុរិយជនបាទរថយន្តមែនតើបាទយើងឃើញបាទរីឯជាងកាត់ថក់ម្នាក់បាទគឺតាមព័ត៌មានដែលយើងទទួលបានបឋមនោះគឺគាត់រងរបួសបាទយ៉ាងធ្ងន់ធ្ងរក៏ត្រូវបានបញ្ជូនបាទយកទៅសង្គ្រោះនៅឯមន្ទីរពេទ្យហើយបាទប្រិមិត្តបាទគឺនៅតាមបណ្ដោយផ្លូវបេតុងគេហៅថាភូមិដីថ្មីបាទសង្កាត់ស្ទឹងមន្ជ័យ3ខណ្ឌមន្ជ័យរាជធានីភ្នំពេញបាទប្រិមត្តអរិជនបាទយើងនេះឃើញថាកន្លែងជាងកាត់ថក់បាទបុករះចូលផ្ទះជាងហាងជាងកាត់ថក់តែម្ដងបាទជាងកាត់ថក់តែម្ដងប្រិមត្តអរិជនបណ្ដាលឲ្យរងការខូចខាតនិងរងរបួសនិងខូចខាតទៅដល់ម៉ូតូក៏ដូចជាកញ្ចក់នៃកន្លែងជាងកាត់ថក់នេះបាទគឺរងការខូចខាតបាទយ៉ាងធ្ងន់ធ្ងរបាទតាមព័ត៌មានបឋមដែលយើងទទួលបាននោះបាទគឺម្ចាស់រថយន្តក៏ដូចជាអ្នកបើកបរបង្កបាទត្រូវធ្វើការខាត់ខ្លួនខាត់បានទេអូនខាត់បានអត់ទេអ្នកបើកបរខាត់បានទេអូនអ្នកបើកខាត់បានទេយកទៅបោះហើយឯងចុះអ្នកដែលរងរបួសរងរបួសប្រហែលអ្នកដែរអូនបានរងរបួសម្នាក់រងជាងកាត់តអ្នកដំណើរដ
ធ្ងន់ណាអូនគាត់រងរបួសធ្ងន់ណាម្នាក់ទៀតទាំងឆ្អឹងដែររងរបួសគាត់អូគាត់ដាក់ជើងផងដាក់ក្បាលផងជើងកាត់ថក់ហ្នឹងបាទអរគុណបងអូនស្រីបាទបងអូនស្រីដែលបានបួលបានជួយបញ្ជាក់នោះជាងកាន់សក់រងរបួសធ្ងន់បាក់ផ្លូវផងបាច់ក្បាលផងបាទនេះតាមការបញ្ជាក់បាទពីបងអូនស្រីដែលនៅកន្លែងកាត់ហេតុដែលបងអូនបានបញ្ជាក់ប្រាប់មកដល់ក្រុមការងារ ABTV បាទយើងឃើញហើយប្រិមិត្តបាទជួយឡាយនឹងស្ ਿਆ បន្តបាទដើម្បីចែករំលែករាល់ការបើកបោបាទខ្វះការប្រុងប្រយ័ត្នបណ្ដាលឲ្យរងការខូចខាតនិងគ្រោះថ្នាក់ទៅដល់មនុស្សបែបនេះបាទប្រិមិត្តជនបាទយើងឃើញហើយបុករះចូលមួយទំហឹងតែម្ដងបាទបណ្ដាលឲ្យធ្លាយតាំងពីបាទផ្នែកខាងក្រៅរហូតបុកទម្លុះបាទមកផ្នែកខាងក្នុងបាទបណ្ដាលឲ្យរថយន្តបាទរងការខូចខាតបាទផ្នែកខាងមុខបាទយ៉ាងដំណំបាទរីឯមួកសុវត្ថិភាពខ្ទាតទៅកាលនៅលើដំបូលរថយន្តទៅទៀតប្រិមត្តជនបាទយើងឃើញបាទសូមអធិស្ឋានដោយសារតែយើងចូលមកខាងក្នុងងឹតបន្តិចបាទរីឯម៉ូតូម៉ាក MSX នេះបាទ CPX នេះបាទប្រិមត្តជនបាទគឺដួលច្រងាងតែម្ដងបាទដួលច្រងាងតែម្ដងដែលមានពាក់ផ្លាកលេខភ្នំពេញ1 SX បាទ SX08 និង08បាទប្រិមិត្តជនបាទគឺរងការបាទខូចខាតបាទយ៉ាងដំណំឥឡូវយើងឃើញថាមានការភ្ញាក់ផ្អើលមែនតើទៅដល់បងប្អូនប្រជាពលរដ្ឋក៏ដូចជាបងប្អូនប្រជាពលរដ្ឋយើងធ្វើដំណើរបាទតាមដងផ្លូវហ្នឹងបាទគឺចុះមកដល់ទីនេះបាទយើងជួយស្ទះបន្តបាទដើម្បីចែករំលែកផងដែរអាណិតបើកបោបាទយើងគិតទៅតាមព័ត៌មានដែលយើងទទួលបានបឋមនោះបាទគឺអ្នកបើកបោនោះបាទគឺជាព្រੂទេបាទគឺគាត់បានបង្រៀនបាទហៅថាតកងបានបង្រៀននៃការបើកបោចង់ឲ្យព្រੂចេះរាល់ការបើកបោក៏ប៉ុន្តែកន្លែងនេះបាទប្រិមត្តជនមិនមែនជាកន្លែងបើកបោទេបាទគឺកន្លែងបងប្អូនប្រជាពលរដ្ឋយើងបាទធ្វើដំណើរយ៉ាងច្រើនកុះកុះបាទកន្លែងបើកបោតលតាគេរកន្លែងទីលានមួយបាទដ៏ធំបាទសម្រាប់បង្រៀននៃការបើកបោតែបើយើងបើកបោនៅតាមផ្លូវសាធារណៈបាទយើងអាចនឹងរងគ្រោះថ្នាក់ដូចជាអញ្ចឹងប្រិមត្តជនបាទយើងឃើញហើយបាទរងគ្រោះថ្នាក់រហូតទៅដល់មនុស្សបាក់ជើងបាក់ក្បាលហើយនឹងម៉ូតូនិងហាងកាត់សក់មួយកន្លែងបាទគឺរងការខូចខាតបាទយ៉ាងធ្ងន់ធ្ងរតែម្ដងបាទផ្លូវនៅផ្លូវភូមិដីថ្មីបាទភូមិដីថ្មីបាទសង្កាត់ស្ទឹងមិនជ័យ3បាទខណ្ឌមិនជ័យបាទប្រិមត្តជនបាទនៅរសៀលថ្ងៃទី3បាទខែមីនាឆ្នាំ2020បាទបង្កឲ្យមានការភ្ញាក់ផ្អើលមែនតើបាទគឺរថយន្តកូរ៉េបាទរថយន្តកូរ៉េពណ៌សដែលមានពាក់ផ្លាកលេខបាទភ្នំពេញបាទ 2AA បាទ31និង93បាទភ្នំពេញ 2AA បាទគឺជារថយន្តបង្កបាទប្រិមត្តជនបាទយើងឃើញហើយបាទគឺរងការខូចខាតបាទយ៉ាងធួនធ្ងរតែម្ដងបាទគឺបុកបាទទម្លុះធ្លាយទៅខាងក្នុងបាទយើងឃើញថានៅតាមបណ្ដាផ្លូវបាទយើងឃើញសមត្ថកិច្ចជំនាញបាទផ្នែកខាងបជាចរាចរណ៍ក៏បានចុះមកដល់ទីនេះហើយផងដែរប្រិមត្តជនបាទអញ្ចឹងយើងនឹងជួយឡាយនឹងសៀទាំងអស់គ្នាបាទដើម្បីចែករំលែកបាទទៅដល់រកការបើកបោយើងឲ្យមានការបាទប្រុងប្រយ័ត្នទាំងអស់គ្នាប្រិមត្តបាទឥឡូវយើងឃើញថាភ្ញាក់ផ្អើលបាទបងប្អូនប្រជាពលរដ្ឋយើងបាទចောင်းរោមមើលច្រើនមែនតើបាទនៅរសៀលបាទថ្ងៃទីបាទនៅរសៀលថ្ងៃទី3បាទខែមីនាបាទឆ្នាំ2020នេះបាទគឺបង្កឡើងដោយរថយន្តបាទកូរ៉េបាទដែលមានពាក់ផ្លាកលេខភ្នំពេញ 2AA បាទ31បាទនិង93បាទបាទ31និង93បណ្ដាលឲ្យរថយន្តក្នុងរោងការខូចខាតក៏ដូចជាផ្ទះបាទជាងហាងជាងកាត់សក់នោះបាទគឺរោងការខូចខាតបាទយ៉ាងដំណំមែនទែនប្រិមត្តជន
បាទយើងឃើញហើយបាទនេះគឺការបាក់បោដែលយើងខ្វះការប្រុងប្រយ័ត្នមួយបាទបណ្ដាលឲ្យរងការខូចខាតទៅដល់សម្បត្តិរបស់បងប្អូនប្រជាពលរដ្ឋក៏ដូចជាម៉ូតូបាទនិងផ្ទះសម្បែងផងដែរបាទយើងឃើញហើយប្រិមិត្តប្រជាជនបាទនេះរាល់ការបាក់បោដែលយើងការខ្វះការប្រុងប្រយ័ត្នបាទតាមព័ត៌មានដែលយើងទទួលបានបឋមនោះគឺថាកង់បាទគឺជួយបង្ហាត់បង្រៀនបាទគ្រូដើម្បីឲ្យចេះបាក់បោអាក៏ប៉ុន្តែយើងអត់ចំណេញបាទប្រិមិត្តឃើញរងការខូចខាតទៅដល់បងប្អូនប្រជាពលរដ្ឋរងការខូចខាតទាំងរថយន្តបណ្ដាលឲ្យមនុស្សបាទរងរបួសបាទយ៉ាងធ្ងន់ធ្ងរទៀតបាទព្រោះកន្លែងផ្លូវសាធារណៈយើងមិនអាចជួយបង្រៀនបាក់បោទៅដល់គ្រូឲ្យចេះបានទេបាទដោយសារតែយ៉ាងម៉េចបាទប្រិមិត្តជនដោយសារតែបាទផ្លូវចង្អៀតតូចបាទអញ្ចឹងយើងបង្រៀនបាក់បោយ៉ាងម៉េចបាទយើងបង្រៀនបាក់បោយ៉ាងម៉េចបាទនេះគឺយើងយកខ្ញុំដែរជាក្រុមការងារបាទក៏សូមការរំលឹកដែលបាទរកការបាក់បោរបស់ជំនាន់នេះទៀតបាទរកការបាក់បោបាទប្រិមិត្តជនបាទយើងរងការខូចខាតបាទយើងឃើញហើយរថយន្តក៏ដូចជាម៉ូតូបាទអានេះ PPX យើងណា PPX បាទពណ៌សបាទ PPX បាទ PPX បាទយើងហៅទៅចេះតែច្រឡំបាទ PPX បាទនេះបាទរីឯរថយន្តបាទកូរ៉េបាទពណ៌សនេះបាទគឺរងការខូចខាតបាទរីឯកន្លែងជាងកាត់សក់បាទក៏រងការខូចខាតបាទយ៉ាងដំណំបាទយើងគិតទៅគឺរងការខូចខាតទាំងក្នុងតែម្ដងប្រិមិត្តបណ្ដាលឲ្យជាងកាត់សក់ម្នាក់នោះរងរបួសធ្ងន់ធ្ងរបាក់ជើងហើយនឹងបែកក្បាលថែមទៀតផងបាទសំណាងហើយតែគាត់បាទនៅរស់រៀនមានជីវិតបាទនេះគឺជាអ្នករថយន្តបាទបើកបង្កគ្រោះថ្នាក់ទៅដល់ហាងកាត់សក់មួយកន្លែងបាទនៅគេហៅថាផ្លូវបេតុងភូមិដីថ្មីបាទសង្កាត់ស្ទឹងមានជ័យ3ខណ្ឌមានជ័យបាទនៅរសៀលថ្ងៃទី3បាទខែមីនាបាទឆ្នាំ2020នេះផងដែរបាទអាប្រិមត្តជនបាទយើងឃើញហើយបាទបាទបុកទំលុះបាទចូលហាងជាងកាត់សក់បាទតែម្ដងប្រិមត្តបាទចូលហាងជាងកាត់សក់តែម្ដងបាទតែយើងឃើញថាតំណាងដែរបាទរងតែរបួសធ្ងន់បាទមិនបណ្ដាលឲ្យមានមនុស្សបាទស្លាប់បាត់បង់ជីវិតនោះទេបាទយើងបង្កមានការភ្ញាក់ផ្អើលបាទទៅដល់បងប្អូនប្រជាពលរដ្ឋក៏ដូចជាទីអាចិត្តនេះបាទនាំគ្នាបាទចោមរួមមើលបាទយើងឃើញថាតាមព័ត៌មានដែលយើងទទួលបានបឋមនោះបាទគឺយើងធ្វើការខាត់ខ្លួនបានហើយព្រੂជាអ្នកបើកបោបង្កហើយនឹងបាទថាកងជើងចាស់បាទគឺបង្រៀនបាទបង្រៀនទៅដល់ព្រੂបាទរកការបើកបោឥឡូវយើងឃើញថាបង្រៀនរលការបើកបោក៏បែរទៅជាជួបនៅគ្រោះថ្នាក់អាចារ្យចោបុករះចោផ្ទះរបស់បងប្អូនប្រជាពលរដ្ឋក៏ដូចជាហាងមួយកន្លែងគឺជាហាងកាត់សក់បាទនៅថ្ងៃទី3បាខែមីនាឆ្នាំ2020នេះផងដែរបាទប្រិមិត្តជនបាទយើងជួយសារបន្តបាទដើម្បីចែករំលែកនៅព័ត៌មានមួយនេះបាទយើងធ្វើយ៉ាងណាបាទយើងត្រូវរឹតបន្តឹងបាទដូចជាសមត្ថកិច្ចចរាចរណ៍ក៏ដូចជាខាងជំនាញបាទយើងត្រូវរឹតបន្តឹងរលការបើកបោបាទទៅដល់អ្នកដែលបើកបោបង្កនៅបញ្ហាបុកចូលហាងជាងកាត់សក់នេះបណ្ដាលឲ្យបាទជាងកាត់សក់ម្នាក់រងរបួសធ្ងន់ដល់នឹងអ្នកធ្វើដំណើរពីរនាក់ទៀតបាទរងរបួសស្រាលបាទតាមព័ត៌មានដែលយើងទទួលបានបឋមពីកន្លែងកើតហេតុបាទនេះគឺជារថយន្តបាទម៉ាកកូរ៉េពណ៌សបាទជាអ្នកបង្កបើករះតាមយើងដែលយើងទទួលបាននោះគឺការបង្រៀនបើកបោបាទបង្រៀនទៅដល់ព្រੂឲ្យចេះបើកបោអាក៏ប៉ុន្តែគ្រូដែលយើងមិនទាន់ចេះឲ្យទៅបើកបោជួនកាលយើងជន់ហ្គែស្មានប្រាំងហិតតែជន់ថែមបាទបុករះចូលផ្ទះហាងជាតិជាងកាត់សក់មួយកន្លែងនេះបណ្ដាលឲ្យរងការខូចខាតបាទយ៉ាងដំណំបាទប្រិមត្តជនបាទយើងខ្ញុំបាទក៏សូមជួយឲ្យចូលរួមបាទសក់ស្ដាយបាទទៅដល់ការនៅហាង
ជាងកាត់សក់មួយកន្លែងដែលរងការខូចខាតបណ្ដាលឲ្យជាងម្នាក់នោះគឺរងរបួសធ្ងន់រហូតទៅដល់បាក់ជើងហើយនិងបែកក្បាលផងដែរបាទនេះគឺជាការបើកបរខ្វះការប្រុងប្រយ័ត្នបាទធ្វើប្រហែសបាទនេះយើងកន្លែងនេះគឺមិនមែនជាកន្លែងបង្រៀនបើកបរនោះទេប្រិមិត្តជនបាទគឺកន្លែងបាទផ្លូវសាធារណៈដល់ចង្អៀតមួយកន្លែងបើកបរតលតាគេរត់ទីធ្លាធំបាទមានគ្រូជំនាញចំណានបាទយើងអាចបង្រៀនបើកបរបានបាទក៏ប៉ុន្តែការបើកបរនេះយើងទៅបង្រៀនបាទព្រូឲ្យបើកចេះបើកបរឥឡូវយើងឃើញថាវាមិនចេះបើកបរទៅជារងការខូចខាតនិងគ្រោះថ្នាក់ទៅដល់មនុស្សបែបនេះទៅវិញបាទយើងខ្ញុំដែរជាក្រុមការងារបាទរាល់ពាក្យពេចន៍សម្ដីលឺលួសបាទដោយប្រការណាបាទក៏សូមអធិស្ឋាននិងអភ័យទោសពីសំណាក់អតិថិជនផងដែរដែលនិយមតាមដានក៏ដូចជាគ្រប់គ្រងបាទរាល់ការផ្សាយបន្តផ្ទាល់របស់ក្រុមការងារ ABTV បាទខ្ញុំបាទអាវុធថាសូមគោរពលំអរកាយលាតែត្រឹមប៉ុណ្ណេះបាទដើម្បីទទួលបានព័ត៌មានថ្មីៗសូមលោកអ្នកជួយចុច Like ចុច Subscribe ចុចដល់រូបបណ្ដឹងរួចយកពាក្យថា